รถยนต์ตุ่มเนิบแต่ยบหลังนู้แต่เด็กออกหมดตัวกันจ่าแต่มูลเหตุอะไรบาบอปอนคืนบองใส่จอกปีรถยนต์ตุ่มเนิบให้โมโชตุบมาโตกันจ่านี่กดจองบันในท่าจะเรียบสู้ประโยชน์ตึกออกเนี่ยนี่ให้บรรหารทาเราซีเมนบานให้มันเป็นกำเนิดเดิมกดเด็กเอามาโตกับจ่าจังดังปีมูลเหตุแต่กดเด็กเอามาโตกับจ่าโดยเตยไซระบอมโตยังใส่ดื้อไปอย่างไม่สมตามด้านตุสนาตึกออกนี้ให้กดไปจด subscribe เอาแอดมินมวยพองมุนหนังบานอันนี้บานก้นน่ะมาโตกับจ่านี่ไอกระจ่านี่เองเรียบร้อยปีบองใส่เสียงหวยบานเป็นเจ้าท่าก็ทลบรัวนุบบนตบจุลมวยแค่$1,000กรอนแต่ขมิ้นลุยบองออยทลายบนตบเก๋ก็ดังใจปีบนตบกระเปียใส่เคลียนดาวใบจะเมื่อบองยัยมุนหนังบานมาโตนึกบองเมียนบองซอมลุยบานกองกระจ่ามวยเดียดบ้าโอ้กองกระจ่านั้นกรอเลือกตีปีบ้าบานกองกระจ่ามวยอัดเมียนลุยติงทำไมเยอะอ่อนบองติงปีซาโอใส่มาติงจุดนมสดติงเมาให้ดักปีนี้ไปปนเมาเพียบออกสังคมเพียบเก็บอัพเพียบเก็บเมืองนี้แต่วิจิเพียบเรื่องมอมสำหรับยังไปไงบาดบองบาจังเอาไปเดี๋ยวบองยัยไงนี่เจี๊ยบปวดบองปีจ่าเมาหดดอนไงนี่เอาไหนเคยไงมาดอนไงนี่กับบองตรงโตนั่งได้แล้วบองเมียนลานตุ่มเนิบตุ่มไล่รบเมินดลาชิอัดแต่เพียบแต่มาโตบองเนยเดซ่าบองเราชี้รองไงบองเราชี้เฟครับเสือแต่เขาในปรามเอากระจักกระมาเด้อเนาะบองยัยต้องบองไปชั่วละเราบองละหดบองเบสลักบาตามละบองโอ้มีมากระจอบยามไปได้แบบปนบองยัยตามปิดอูละเราบองเพบองกระช่องยัยค่ะไปสลักบาตามในเป้ได้กดรำลึกปีการาซีบอกกดจังอูดามกอโดยซาแต่ทะเลคลูนใบดองมองบนเลือกตีมวยเลือกตีปีเลือกตีใบตำรอมเมียนไงนี่กดปัจเจต่อสู้คลั่งให้นางส้มต่อซากดให้นางประเดี๋ยวบอกกดได้ต่อสู้คลั่งคลามันลดจำในแต่งานของผมเราบองมาสักบาเกดอกนั่งก็ยังอดยังไงหายังอดขมิ้นลอยบ้าไปสลักบาเมาตั้งสลักบาเกดอกตามละบองนั่งยังไปหายมีแต่หมักชอบ300อ่ะหมักชอบ300ให้โยห่อโซ่ให้ใจมาได้จังไงเราไปบ้องจีบบ้องนึกเคยหนักบ้องมันได้ออกสังคมท้องจีบได้บ้องคิดท้าจำได้แต่บ้องเมียนเอาไว้เพียบต่อสู้แต่บ้องเมียนคือบ้องอดสังคมหอยบองมองไงนี่มันเป็นหมูอวดกีแต่นะบองโมต้องไปเจอได้บัดพิซซ่านะบองบองใจอุ่มเลยครับบองเมียนไงนี่จีบไปปนบ้องคือบองใจจังบองจังปราบปนเซ็งเตี้ยเดี๋ยวไปเดี๋ยวยังอดทุบไปยังโอเฮใจกระดอยเรื่องกระดาลวกตามเพลย์กระดอยเอาแต่เมียนสังคมตามเพลย์มวยเดี๋ยวยังรู้ยังถือแต่ได้อดเมียนอารมณ์ท่าถือแต่เขาจัดแต่จุธนามเย็นหรือก็ต่อเติมไปจับจีบแต่โลนเจ้แต่โลนจ้โปจีบยังมาได้ปบวนใครดับไงมาไล่นะโอ้ก่อนปะบ้ากดบาน้องครูนพอได้จังกลมกึศจังไอ้จังส้มเอาโอนเดลออกสังคมในขนมการโรทลบเมียนจีบกับสอดหายนั่งกลมตอนออกสังคมเราปรังล่างนะปรังเชี่ยเยี่ยมท่าตาจำนวนหน้าเดี๋ยวยังถือดาวรุ่ยตัวใบจำนวนนุ่มเมียนตายปันทางไงกับเราก็ถือแต่ดาวได้ถือแต่ดาวที่กลมโยแต่เจี๊ยสดับเนริกลโหเนริกลแกอัดช่วยยังตีแกช่วยยังตีโอนเนริกลบานแต่จอนไปเลยตีเพื่อเดี๋ยวยังจับดาวเมียนวิ่งนั่งแกท่าเคยเนี่ยมาดูนั่งครั้งสกอลตังปีเจโอ้ยชอบเลื่อยเปลี่ยนจังนี่สกอลคลังตังปีก่อนเจอะไรเคยเนี่ยคือคลังเจเพื่อเดี๋ยวยังเมียนเงียบหน้าก็เมาเลยแต่ไปยังอดเมียนเนี่ยตัวซาเลยเมียนเนี่ยริกลเลยจังบองสมประดามthànhจังทาใส่ต่างออกนี่มันทาปนใส่มันทาปนโปรตีนเพื่อเดี๋ยวออกกำลังจัดนะกำตอนออกเอาแต่จีวัดเมียนบาดบองบาจ้าตัวใบมันนี่จะซาดามพญาระบบบองใส่อันจังเนี่ยได้ระสีขาดกำตอนเอาสังคมสมบัติแต่บองใส่ก็กอดทลบดาเบสักบาตานระบองเกแหลกครูนเราจะไปโซนให้จังกอดไอก็สร้างมกระบอกระสีกอดบานกรมการลังวิญมันพูดดอกปนนั่งกันได้แต่จีวัดบอมันเรื่องviệcบอดใบโดยเพลงเตือนđể trâu chó chẳng ổn nè rosi nè chấm nuôi cứ đôi tập lâu cái thơ đôi tập tiên để cái phong đột chẳng bà trâu chó vì anh lót mọc ta mọc lâu vậy bởi dương che đột viên làm với cứ vì nào để che với tiền biết đâu để che cro lùm đạp hao lên lử chẳng hay bọn này nàng cro lùm đạp hao lên lử ọt te ọt sờ bay nhà linh ọt hiên chụp một quang phong thế chẳng hay bọn này khai cái phây dương khai dương xây lui kìa
បងប្អូនធម្មតាអូនឯងដឹងហើយមនុស្សសម័យឥឡូវមិនថាសាច់ឈាមមិនថាបងប្អូនអីទេតែយើងអត់ជាងគេចេះតែភ័យយើងចូលផ្ទះគេបាទហើយបងអញ្ចឹងក៏បងកិច្ចពីអ្នកប្តីប្រពន្ធបងហ្នឹងក៏ចេះតែយើងចេះតែប្រឹងចេះកិច្ចមុខគេណាព្រោះយើងវាអត់ហើយណាយើងអត់ចង់នាំផលលំបាកទៅដល់គេជីមួយកុំឲ្យគេខ្លាចយើងចេះចូលអីចឹងណាចេះប្រឹងទៅអាហ្នឹងក្រលើកទី1យើងអាចយើងនៅមានសមត្ថភាពថាយើងមានលុយខ្លះអាក្រលើកទី1ហ្នឹងតែវាមិនមែនច្រើនទេគាត់ថាមកត្រឹមបាយហូបអីបានក្រលើកទី2ទៀតក្រចាញ់បោកគេក្រចាញ់បោកគេចាញ់បោកហ្នឹងអត់ចាញ់បោកអ្នកផ្សេងទេអូនចាញ់បោកទាំងផ្លូវចិត្តទាំងផ្លូវកាយមនុស្សដែលយើងទុកចិត្តជាមួយទំនុកចិត្តតែបើសិនជាបងនិយាយពីកន្លែងអស់ហ្នឹងសិតតែអ្នកស្គាល់ហើយវាប៉ះពាល់កិត្តិយសគេដែរតែការរស់ស៊ីទៅវាទុកចិត្តគ្នាបាទបងចាដល់ពេលបងធ្លាក់ទី2ហ្នឹងគឺធ្លាក់មែនទែនតែម្ដងធ្លាក់រហូតដល់បងនិយាយឲ្យត្រង់ទៅថាសូម្បីតែផ្ទះគេតែ$30ក៏បងអត់មានលុយជួលផងផ្ទះឈ្នួលណាបងផ្ទះជួលគេចាបន្ទប់ជួលព្រោះយើងខាតលើកទី1ហ្នឹងយើងអស់ផ្ទះអស់សបែងអស់ហើយអូបាទអស់អាលីងហ្មងតែម្ដងពីដាក់ប្តីពុនគឺដៃប្រទេសសុទ្ធចាស់គេថាអស់អានូតអានៀបណាបងអស់អាលីងហ្មងគឺទាំងកូនបងលើកទី1ហ្នឹងគឺអស់អាលីងបាទស្រាប់តែបងយើងចេះប្រឹងណាហើយគេហៅប្តីបងព្រោះសមត្ថភាពគាត់រៀនបានខ្ពស់ដែរណាគេហៅគាត់ទៅធ្វើការតែប្រហែលជាបងជាមនុស្សដែលស្រឡាញ់គ្រួសារណាបងថាបងអត់ឲ្យគាត់ទៅធ្វើការទេឲ្យគាត់នៅផ្ទះជួយមើលការងារផ្ទះទៅព្រោះសមត្ថភាពគាត់ជាអ្នករស់ស៊ីម្នាក់បើសិនជាគាត់ចេញធ្វើការទៅធម្មតាអ្នករស់ស៊ីដែលធ្លាប់មានមុខមាត់អូនតែគាត់ចេញធ្វើការទៅវាមិនមែនស្រួលអារម្មណ៍ទេអញ្ចឹងបងយកអារម្មណ៍មួយហ្នឹងអញ្ចឹងបងទុកចិត្តចេញខ្លួនឯងនេះអូនឯងមើលម៉ូតូកាចាស់បងនេះម៉ូតូកាចាស់នេះហេតុអីបានបងរក្សាទុកអនុស្សាវរីយ៍រាប់ឆ្នាំចាំមើលបងនិយាយមុននឹងបានម៉ូតូហ្នឹងបងមានបងសំលុយបានកង់កាចាស់មួយទៀតបាទអូកង់កាចាស់អាហ្នឹងក្រលើកទី2បាទបានកង់កាចាស់មួយតម្លៃតែ$45អត់មានលុយទិញថ្មីទេអូនបងទិញពីសាអូស័យមកទិញជំនុំសុទ្ធបាទទិញមកឲ្យដឹកពីអ្នកប្រៃពុនមកហើយបងថាឲ្យគាត់មើលកូនទៅអត់ឲ្យគាត់ធ្វើការគេទេសុកចិត្តបងយប់ឡើងម្ដុំហ្នឹងកាលហ្នឹងខាងបឹងតបែកយើងអីហ្នឹងគេបើកប៊ីកាដិនបើកអីមានពួកអូតេសមានអីគេអញ្ចឹងគេចូលចិត្តទិញកៅអៅដូចពួកឥណ្ឌាគេដើរលក់អញ្ចឹងអូនបាទបងបាទហើយបងដឹកកង់ដើរលក់ទឹកលិចកាលហ្នឹងបឹងតបែកលិចហ៎អូនលិចកង់ដើរលក់អីគេបងពេលនោះលក់កៅអៅហើយកៅអៅហ្នឹងអត់ដែលមានលុយច្រើនទេកៅអៅទៅជុះហ៎បងអត់ទេកៅអៅថ្មីអូនកៅអៅដូចពួកឥណ្ឌាគេដើរលក់ជំនាន់ហ្នឹងអញ្ចឹងបាទបងបាទហើយវងមូលសាដើមស្កូវយើងហ្នឹងគេអត់ទាន់ធ្វើថ្នល់ធ្វើអីទេនៅទឹកលិចឡើយទេទឹកលិចពោះហ៎អូនហើយបងអូនឯងដឹងមិនអីទឹកលិចឡើងត្រឹមហូសជង្គង់បងកង់ជិះរួចទេបាទជីដើរលក់មានការប្រមាថមាក់ងាយច្រើនពីអ្នកដែលគេហៅថាពួកដែលដើរលេងយប់រកស៊ីសម័យនេះបើមិនប្រយ័ត្នប្រយែងគឺពិតជាខាត់បងមិនថាបងប្អូនមិត្តភ័ក្តិគឺខំគ្នាហែកដើម្បីផលប្រយោជន៍ខ្លួនឯងដែលគាត់ចូលចិត្តសុបាយគាត់ឃើញកាលហ្នឹងបងនិយាយឲ្យវាកំ pl ែងតិចទៅគេរូបសម្បត្តិបងកាលហ្នឹងវានៅស្អាតដែរនោះក្រាន់បាដែរបងណាទៅសើខ្លួនឯងមិនមែនបងឯងទៅសើទេកាលហ្នឹងបាទហើយដល់ពេលយូរបានបងកាលហ្នឹងកាលហ្នឹងភ័យក្រាស់ដែរចាភ័យក្រាស់ដែរសម្រស់នៅអេមដែរហ្នឹងហើយមិនអាក្រក់ដែរលើទេបាទដល់ពេលអញ្ចឹងទៅធម្មតាតែកាលណាយើងដើរលក់អ្នកដើរសុបាយយប់គាត់ឃើញយើងគាត់លែបខាយលើក្រោមហ្នឹងហើយវាលើក្រោមអញ្ចឹងបងវាមានអារម្មណ៍ឈឺទ្រូងណាព្រោះយើងធ្លាប់ជាអ្នកមានលុយម្នាក់ដែរនឹងមានអត្តភាពម្នាក់ដែរអញ្ចឹងណាបាទអញ្ចឹងធម្មតាវាមានពីអីចឹងបងក៏ខឹងវាមានអារម្មណ៍ខឹងតែយើងក៏មិនដឹងធ្វើម៉េចដែរព្រោះយើងពេលហ្នឹងវាក្រណាស់វាអត់យើងត្រូវតែតស៊ូសិនបាទពេលដែលបងដើរលក់ហ្នឹងហើយបងសំលុយបានទិញម៉ូតូនេះមួយនេះម៉ូតូហ្នឹងអូនម៉ូតូហ្នឹងឆ្នាំប្រហែលបងទុកដល់ឥឡូវហ្នឹងទិញម៉ូតូហ្នឹងដើរលក់អីគេបងពេលហ្នឹងលក់ពងមាន់លក់ពងមាន់ហ្នឹងលក់មកប្រទេសពីប្រទេសអីចឹងណាម៉ូតូកាចាស់មួយនេះណាចាម៉ូតូកាចាស់មួយហ្នឹងបងដឹកពងមាន់លក់ដាក់តាមតូបគេផងដាក់តាមហាងទាំងរំនឹងយើងងើបរួចចឹងណាអូនទាំងរំយើងងើបរួចយើងសំលុយទៅប្តីបងក៏គាត់គេហៅថាមនុស្សដែលគាត់ជាអ្នកជំនួញស្រាប់ណាបាទអញ្ចឹងគាត់បរិការងារហ្នឹងគាត់បរិការងារហ្នឹងដល់ពេលបរិការងារហ្នឹងយើងចេះតែដុំដាលទៅចឹងទៅក៏កង់កាចាស់របស់បងមួយហ្នឹងណាបងទុកជាអនុស្សាវរីយ៍អូទុកឲ្យបងមានម៉ូតូហ្នឹងជិះណាអញ្ចឹងការងារបងចេះតែរីកម្ដងហើយលើកទី3ទៀតទៅម្ដងទៀតមិនក្រធម្មតាទេលើកទី3ហ្នឹងគឺក្រអស់លីងធ្វើម៉េចក្រឹងមើលនៅខ្លួនឯងអត់ទៀតអស់រហូតដល់គេចិត្តស្ដាប់ពាក្យមួយគេថាកុំបានអញហើយបងអត់ចូលចិត្តពាក្យហ្នឹងណាអញ្ចឹងយើងក៏មិនមែនជាគេហៅថាមនុស្សដែលវាអត់យល់ដឹងចំណេះអីបានទៀតអីដែរបាទថាជីវិតតស៊ូអញ្ចឹងបានបងចង់ផ្ដាំថាមនុស្សស្រីទាំងអស់សុំមួយយ៉ាងថាចេះភាគច្រើនមនុស្សស្រីអូនឯងឃើញថាឲ្យតែប្តីរកលុយអត់បានគាត់តែងតែរករឿងគាត់តែងតែនិយាយគាត់តែងតែល្អពីនេះពីនោះណាតែសម្រាប់បងក្រ3ដងហើយ
បងអត់ដែលបន្ទោសប្តីបងថាហេតុអីបងធ្វើអញ្ចឹងហេតុអីបងរស់ស៊ីអញ្ចឹងតម្លាក់ទុនអញ្ចឹងមិនដែលសួរនាំខ្ញុំបងអត់ដែលសោះអូនឯងអាចលើកចិត្តហ្មងអាចសួរប្តីបងបានបាទរហូតដល់បច្ចុប្បន្នរាល់ថ្ងៃបងនិយាយតាមត្រង់បច្ចុប្បន្នរាល់ថ្ងៃអត្តភាពមានហើយរបបខុសគ្នារបបគាត់ផ្សេងរបបបងផ្សេងក៏បងនៅតែអត់ដែលសួរគាត់ថាបងមួយខែនេះបងចំណេញប្រមាណឬក៏បងបានទុកប្រមាណបងអត់ដែលសួរអស់ហ្មងព្រោះអីបងយល់អារម្មណ៍គាត់ថាមនុស្សដែលធ្លាប់ក្រទាំងអស់គ្នាគាត់ចេះគាត់ដឹងហើយបាទអញ្ចឹងសូមឲ្យបងប្អូនដែលអស់សង្ឃឹមនៅក្នុងការរធ្លាប់មានជីវិតកំសត់ហើយនឹងកុំតន់អស់សង្ឃឹមត្រូវប្រឹងឡើងណាប្រឹងព្យាយាមថាតើចំណុចណាដែលយើងត្រូវដើររួចទោះបីចំណុចនោះមានតែប៉ុន្តែថ្ងៃឯក៏ដោយគាត់ត្រូវតែដើរដែរដើរបាទត្រូវតែដើរទៀតកុំយកទៅជាស្ដាប់អ្នករិះគន់ព្រោះអ្នករិះគន់គេអត់ជួយយើងទេអូនអ្នករិះគន់បានតែជន់បលិចទេពេលដែលយើងចាប់ដើមមានវិញហ្នឹងគេថាឃើញទេមនុស្សហ្នឹងខ្លាំងស្គាល់តាំងពីអញ្ចេះអូនឯងធ្លាប់លឺឲ្យពីអញ្ចឹងនេះស្គាល់ខ្លាំងតាំងពីគាត់អញ្ចេះឥឡូវឃើញទេគេខ្លាំងចេះពេលដែលយើងមានញាតណាក៏មកដែរតែពេលយើងអត់មានអ្នកសរសើរទេមានអ្នករិះគន់ទេអញ្ចឹងបងសូមផ្ដាំថាអញ្ចឹងថាស្រីទាំងអស់គ្នាមិនថាប្អូនស្រីមិនថាប្អូនប្រុសទេនៅពេលដែលអស់កម្លាំងចិត្តណាបាទកុំតន់អស់ឲ្យតែជីវិតមានបាទបងបាទចាទោះបីមិនខ្ពស់ដល់ប៉ុណ្ណឹងក៏ដោយបាទតែជីវិតរបស់មនុស្សវាបត់បែនដូចភ្លើងទៀនដែលត្រូវខ្យល់អញ្ចឹងអ្នករស់ស៊ីអ្នកចំនួនគឺដូចតាផ្លូវគេធ្វើដូចតាទៀនដែលកំពុងដុតចឹងបើត្រូវខ្យល់វាលុតមកតាមមកភ្លើងទេបើយើងចេះដុតវាឡើងវិញគឺវានៅតែឆេះវិញទៀតវានៅតែឆេះបាទពិតជាមានន័យណាស់បងប្អូនចុះបងសុំសួរបងមួយកំឡុងពេលដែលបងធ្លាក់ខ្លួនខ្លាំងបរាជ័យនៅក្នុងជីវិតរហូតដល់ថ្នាក់ជិះកង់កញ្ចាស់ដើរលក់ខោអាវពេលនោះបងដែលមានបាក់ទឹកចិត្តខ្លាំងរហូតដល់ចង់គិតខ្លីឬមួយក៏បងតែងគិតទេថាថ្ងៃណាមួយបងនឹងមានភាពជោគជ័យឡើងវិញបងអត់ដែលគិតខ្លីទេអត់ដែលគិតខ្លីបងអត់ដែលគិតទេព្រោះអីបងគិតថាបងនិយាយមួយទៀតបងនិយាយឲ្យអស់ទៅថាពេលខ្លះបងអត់មានលុយសុំបីតា500រៀលទេអូនអញ្ចឹងទេបងនិយាយទៅបងវាឈួលអារម្មណ៍បងរហូតដល់បងបេះស្លឹកបាសតាមលបងអូនមីមកកញ្ចប់ញ៉ាំពីណាប្តីប្រពន្ធនឹងបងនិយាយតាមពិតអ៊ូលអារម្មណ៍បងពេកបងក៏ចង់និយាយថាបេះស្លឹកបាសតាមលបងហ្មងស្លឹកបាសគេដោះហ្នឹងយើងឲ្យថាយើងអត់គ្មានលុយទេបាទបេះស្លឹកបាសមកទៅអាស្លឹកបាសគេដោះតាមលបងហ្នឹងយើងបេះហើយមីតាមកកញ្ចប់500ទេអូនមកចាប់500ហើយយកមកស្រោះហើយចែកប្តីចឹងដល់ពេលឃើញតិចពេកប្រាប់ប្តីថាខ្ញុំហូបរួចហើយនេះជីវិតបងពិតបាទទម្រាំថាមកដល់ថ្ងៃនេះគឺជួបសពបែបបងជីវិតរបស់បងនឹកឃើញថាបងមិនដែលអស់សង្ឃឹមក្នុងជីវិតទេបងគិតថាចំណេះដែលបងមានអ្វីភាពតស៊ូដែលបងមានគឺបងអត់អស់សង្ឃឹមហើយនេះបងមិនហ៊ាននិយាយឲ្យជ្រៅពេកជាងហ្នឹងទៀតទេព្រោះបងជួបវាឈួលអារម្មណ៍និយាយអត់ចេញអូននិយាយអត់ចេញទេបាទមនុស្សម្នាក់មីមកកញ្ចប់អូនមនុស្សជីវិត2នាក់បែស្លឹកបាក់គ្មានលុយសុំឲ្យតែ500អូនឯងយល់អារម្មណ៍ទេបាទមនុស្សធ្លាប់មានលុយកាន់ពេញដៃតើមានអារម្មណ៍ម៉េចបាទយល់បងហ្នឹងហើយបងមកថ្ងៃនេះមិនមែនមកអួតគេទេណាបងមកដើម្បីចែករំលែកបទពិសោធន៍ណាបងចែករំលែកថាមេពេលបងមានថ្ងៃនេះជីវិតប្តីប្រពន្ធបងគឺបងឆ្អែតច្អល់បងឆ្អែតអញ្ចឹងបងចង់ប្រាប់បងប្អូនផ្សេងទៀតដល់ពេលដែលយើងអត់ទោះបីយើងអូសហេតុចាយក៏ដោយរើសกระดาษលក់តាមផ្លូវក៏ដោយឲ្យតែមានសង្ឃឹមថាផ្លូវមួយដែលយើងរស់យើងត្រូវតែដើរអត់មានអារម្មណ៍ថាត្រូវតែខូចចិត្តទៅជក់ថ្នាំញៀនឬក៏ទៅជីវិតទៅបញ្ចប់ជីវិតទៅលោតអញ្ចេះទៅលោតអញ្ចោះព្រោះជីវិតយើងម្ដាយពោះ9ខែ10ថ្ងៃមកថ្លៃណាអូនគាត់ពិបាកគាត់បាក់ក្នុងខ្លួនគាត់ណាអញ្ចឹងកុំគិតអញ្ចឹងអីហើយបងពេលនេះបងអត់ចង់និយាយអីអារឿងពីដើមមកវាច្រើនពេកវាឈួលក្នុងអារម្មណ៍បងថាពេលខ្លះបងធ្លាប់ដើរបណ្ដើរកង់កាចាស់រហូតដល់មានឡានធំគេជិះមុខគេឃើញអាណិតបងគេលាក់កញ្ចក់ហុចនំហុចបាយអូនបងធ្លាប់បងជិះម៉ូតូហ្នឹងកាលហ្នឹងយើងចាប់ដើមរ៉ូស៊ីត្រីដំបងយើងអត់ទាន់មានម៉ួយទេអូនបាទបងបាទយើងរ៉ូស៊ីសឹមមកយើងដឹកឲ្យគេយើងអត់ហ៊ានជួលបុគ្គលិកទេព្រោះយើងអត់មានលុយទេតែមានលទ្ធភាពហ៎ចាយើងចេះយកម៉ូតូហ្នឹងដឹកខ្លួនឯងចឹងជុកក្បាលកម្មាទៅឈុំស្តុបទៅជួនកាលមានឡានខ្លះគេឃើញបងអាណិតគេឃើញហៀអីចឹងណាហើយបងអត់ដែលប្រើប្តីបងទេព្រោះបងដឹងថាគាត់ជាធ្លាប់ជាតកែម្នាក់